ដីត្រពាំងស្រែស្និទ្ធស្នេហ៍ជីវិតរឿងរ៉ាវអតីតដិតជាប់ចិន្តាកូនកាំងសេកតស៊ូសិក្សាបំណងប្រាថ្នាចំណេះវិជ្ជាវត្តក្រាំងចាត់ដីរាំងស្មៃព្រះភ្នោះបញ្ញកម្មបានបួងរស់មលុបធម្មីគុណគ្រូបងរៀនគ្រូឧបជាបរិស័ទគ្រប់គ្នាបូជាជ្រះថ្លានឹកវត្តអារាមដែលធ្លាប់ស្នាក់នៅផ្ដល់ភាពកក់ក្ដៅចម្រោកវាសនាបាយបាតមានបុណ្យគុណគប់ម្លេះណាកុនធំមហារប្រៀបពុំបានបណ្ឌិតគង់សុធាជាអ្នកស្វាងស្វែងពូពីប្រឹងប្រែងផ្លូវល្អសុខសាន្តអនាគតវែងឆ្ងាយលោកលៃប្រមាណភពវៀងស្នាបានដោយគុណបុណ្យវត្តនឹកវត្តអារាមដែលធ្លាប់ស្នាក់នៅផ្ដល់ភាពកក់ក្ដៅចម្រោកវាសនាបាយបាតមានបុណ្យគុណគប់ម្លេះណាកុនធំមហារប្រៀបពុំបានបណ្ឌិតគង់សុធាជាអ្នកស្វាងស្វែងពូពីប្រឹងប្រែងផ្លូវល្អសុខសាន្តអនាគតវែងឆ្ងាយលោកលៃប្រមាណភពវៀងស្នាបានដោយគុណបុណ្យវត្តភពវៀងស្នាបានដោយគុណ